មកវិញនៅគ្នាពីវ៉ាន់វឿនធាក់ឆ្វេងជាបន្តទៀតពីយ៉ាស៊ីនបាទចំណែកការធាក់នេះបាទគឺល្អណាស់បាទយ៉ាស៊ីនបាទគឺធាក់ឲ្យគូប្រកួតបាទគឺបាទស្ទើរតែបាត់បង់ជំហរបាទអអូយ៉ាងណាចេះបាទ នឹងព្រឹត្តិការណ៍ The Battle of King ទម្ងន់57គីឡូក្រាមដែលជាប្រភេទទម្ងន់មួយមិនងាយនឹងបានឃើញទេបាទ4រូបនេះបាទទាត់ក្រោមរបស់វ៉ាន់វឿនទាត់ស្ដាំពីយ៉ាស៊ីនទាត់ឆ្វេងរបស់វ៉ាន់វឿនធាក់ស្ដាំយ៉ាស៊ីនទាត់ស្ដាំវ៉ាន់វឿនបាទទៅបន្តទៀតញាក់មួយពីរទាត់ឆ្វេងរបស់វ៉ាន់វឿនសេរីចាស់ប៉ះសេរីថ្មី តស្ដាំវ៉ាន់វឿនតស្ដាំរបស់យ៉ាស៊ីនមួយដៃស្ដាំរបស់យ៉ាស៊ីនដើរចូលប្រយ័ត្នប្រយែងដូចគ្នាធាក់ស្ដាំរបស់យ៉ាស៊ីនជង្គង់អត់ទេញាក់មួយសិនអូយបាទ អង្គស អចេតនាទេបាទ លោកអញ្ញាកដាអសញ្ញាសម្រួល2នាទី បាទសម្រួល2នាទីសិនបាទយ៉ាស៊ីនអូយបាទនេះរូបភាពបាទយឺតយឺតបង្ហាញជូនត្រង់នេះបាទលើកញាក់មួយបាទទាញអូយបាទកន្លែងនេះបាទចូលពេញពេញតែម្ដងបាទ អាហ្គានីស្ថានឈឺដូចយើងអត់ណា បាទឈឺដូចយើងដែរបាទបាទបាទនេះឥឡូវសម្រួលបន្តិចសិនបាទវ៉ាន់វឿនគាត់អចេតនាទេបាទឥឡូវសម្រួល2នាទីបាទលោកគ្រូនប់វ៉ាន់ថេតក៏គាត់អាសាជួបដែរបាទឥឡូវសម្រួលបន្តិចសិនបាទយ៉ាស៊ីនបាទចឹងបងប្អូននេះគឺជាព្រឹត្តិការណ៍ថ្មីមួយទៀតហើយដែលមិនធ្លាប់មានពីមុនមកបាទហើយយ៉ាស៊ីននេះបងប្អូនដឹងហើយជាបេក្ខភាពមួយរូបដែលបាននាំរថយន្តបាទជូនលោកគ្រូសេនប៊ុនថេនកាលពីព្រឹត្តិការណ៍ The Battle of Three Kingdom បាទបាទឥឡូវគូញ៉ាបាទជួយគក់បន្តិចសិនបាទនេះគូញ៉ាបាទបាទ ប្រគួតបន្ត បាទប្រកួតបន្តញាក់មួយសិនធាក់ស្ដាំរបស់យ៉ាស៊ីនធាក់ឆ្វេងរបស់យ៉ាស៊ីនមិនអាចឆ្វេងយ៉ាស៊ីនចាក់ជង្គង់ពីវ៉ាន់វឿនជង្គង់របស់វ៉ាន់វឿនបាទលោកនំវ៉ាន់ថេតក៏ញែកបំបីចេញជាថ្មីទស្សនាជាបន្តទាត់ក្រោមរបស់យ៉ាស៊ីនទាត់ស្ដាំពីវ៉ាន់វឿនទាត់ឆ្វេងវ៉ាន់វឿន ផ្ដៃឆ្វេងរបស់យ៉ាស៊ីនផ្ដៃស្ដាំរបស់វ៉ាន់វឿនចាប់គ្រាគ្រាជង្គង់របស់យ៉ាស៊ីនចាប់កាច់ពីវ៉ាន់វឿនលោកអញ្ញាកដាលបំបីសូមសំលេងហោមួយទៀតបងប្អូនតតក្រោមរបស់យ៉ាស៊ីនបាទទឹងតែងហើយបាទទឹកមួយនេះកែងរបស់វ៉ាន់វឿន ជង្គង់វ៉ាន់វឿនបាទលោកនប់វ៉ាន់ថេតបំបីចេញជាថ្មីមុនឯឆ្វេងរបស់យ៉ាស៊ីនមុនឯស្ដាំយ៉ាស៊ីនចាប់គ្រាជង្គង់របស់យ៉ាស៊ីនជង្គង់របស់វ៉ាន់វឿនបាទទៅបន្តទៀត ទាត់ក្រោមពីយ៉ាស៊ីនជង្គង់របស់វ៉ាន់វឿនចាប់កាច់ជង្គង់យ៉ាស៊ីនជង្គង់យ៉ាស៊ីនលោកនវ៉ាន់ថេតបំបីចេញជាថ្មី ពេលវេលាចុងទឹកទី1ហើយបាទអត់ស្រួលទេបាទទៅបន្តទៀតញាក់ឆ្វេងមួយសិនមួយអាចឆ្វេងរបស់វ៉ាន់វឿនចាប់គ្រាគ្រាលោកនវ៉ាន់ថេតក៏បំបី ចាប់ទឹកទី1 បាទចប់ទឹកទី1សូមសំលេងមួយទៀតបងប្អូនបាទយ៉ាងណាដែរទឹកទី1បងប្អូនយ៉ាស៊ីនឬក៏វ៉ាន់វឿនបើគិតថាវ៉ាន់វឿនសូមសំលេងមួយចូលបើគិតថាយ៉ាស៊ីននៅតែប្រហាក់ប្រហែលគ្នាមតិគ្រប់គ្រងរបស់បងប្អូន បាទ បាទយើងឃើញថាបងប្អូនយើងដែលចេញមកគ្រប់គ្រងទស្សនាផ្ទាល់នៅទីនេះបាទច្រើនកកមែនតើបាទមិនចាញ់ទេបាទអាចថាច្រើនជាងការព្រឹត្តិការណ៍ The Battle of Three Kingdom ទៀតបាទឥឡូវនេះបងប្អូនយើងទស្សនានៅលើបាទការផ្សាយនៅលើគេហទំព័រ TVK Sport បាទគឺ 100K ហើយបាទដូច្នេះបងប្អូនយើងសូមបន្ត share ផងបាទចែកម្លែកបាទអ្វីនៅក្នុងការផ្សាយកាន់តែទូលំទូលាយជាពិសេសបងប្អូនយើងគឺជួយគ្រប់គ្រងផលិតផលក្នុងស្រុកបាទគ្រប់គ្រងផលិតផលបាទរបស់ក្រុមហ៊ុនវឌ្ឍនៈបាទកាលណាប្រកួត World ជុំសន្សំបន្ទុកបាទ The Battle of King ទឹកទី2បាទឡមើលយ៉ាងនេះបាទពិសេសជាងនេះបងប្អូនអាចសុំ 200K នៅលើបណ្ដាញសង្គមបានឬក៏អត់បាទទាត់ឆ្វេងពីវ៉ាន់វឿនបាទវ៉ាន់វឿនគាត់អត់ទទួលការប្រកួតណាផ្សេងទេគឺគាត់ត្រៀមដើម្បីធ្វើការប្រកួត The Battle of King នេះតែម្ដងបាទបាទវេឆ្វេងពោះទឹកជាបន្តទៀតពីយ៉ាស៊ីនឆ្វេងចាក់ជង្គង់ស្រាំមកវិញនៅគ្នាពីវ៉ាន់វឿនជង្គង់ស្រាំទៅវិញនៅគ្នាពីយ៉ាស៊ីនទាញកាច់មួយបន្តិចសិនបាទបាទចាក់សោតូលោកគ្រូណប់វ៉ាន់ថេតបកចាំញែកមុនការប្រកួតបាទវ៉ាន់វឿនគាត់បានតាំងចិត្តថាចាញ់ឈ្នះមិនតាន់ដឹងទេប៉ុន្តែគាត់ធានាថាមកឆ្កាញ់មើលធានាថាមកអត់ស្លាប់ទេបាទបាទអញ្ចឹងចាំមើលតគ្នាបាទឆ្វេងពីយ៉ាស៊ីនបាទបាត់កែស្រាំពីយ៉ាស៊ីនបាទដើរចូលរុះកែពីខាងក្នុងដូចគ្នាពីវ៉ាន់វឿនជង្គង់ស្រាំមកវិញពីយ៉ាស៊ីនបាទក៏អាចខ្លួនទៅសិនបាទជង្គង់ស្រាំផ្ទះទល់គោផ្លូវបាទពីយ៉ាស៊ីនចាក់ជង្គង់ស្រាំមួយនៅគ្នាពីអ្នកលេងកំភ្លើងផ្លូវវ៉ាន់វឿនរុញចេញមកទៅសិនអត់ដួលទេកម្លាំងនៅពេញនៅគ្នាប៉ុន្តែដល់ចូលពីអ្នកបាទលេងបាទគឺគុណខ្មែរសាច់សឡោស្រៀតបាទឬក៏ខ្យាតម្រៃពឹសបាទជង្គង់ពិឃាតបានកាយ៉ាស៊ីនចលោដើរចូលមកវិញគ្នាឆ្វេងពីវ៉ាន់វឿនស្រាំមកវិញចាក់ជង្គង់ស្រាំជាបន្តទៀតជង្គង់ស្រាំពីយ៉ាស៊ីនក៏អញខ្លួនទៅសិនទាញទាញទាញមករុះកាញ់ទៅសិនពីយ៉ាស៊ីនរលកខ្លួនចេញបានទេជង្គង់ស្រាំពីយ៉ាស៊ីនចាក់ឆ្វេងមួយនៅគ្នាពីវ៉ាន់វឿនបាទជង្គង់ស្រាំចូលពេញពេញពីវ៉ាន់វឿនចាក់សោតមួយជង្គង់ស្រាំផ្ទះផ្លាទៅខាងក្រៅទៅគ្នាពីប៉ាន់កាយ៉ាស៊ីនអូហូយបាទពិសេសបាទស័កសមជាការប្រកួតព្រឹត្តិការណ៍ The Battle of Kingman ឆ្វេងមិនអាចជាបន្តទៀតជាតិណាបាទជាតិដូច Dragon Neto បាទអាគេថាកំប៉ុងថ្មីបាទអចាក់សោតូទៅសិនពីវ៉ាន់វឿនចាក់សោតូជាប់ជាប់ឬមិនជាប់ជាប់ឬក៏អត់បាទជាប់ហើយបាទលោកគ្រូនៅវ៉ាន់ថេតក៏ចាប់ញែកសាជាថ្មីបាទធ្វើអីគ្នាអត់តន់ចេញដូចគ្នាបាទធាក់ស្រាំទៅសិនពីយ៉ាស៊ីនឆ្វេងតាមស្រាំពីយ៉ាស៊ីនចាក់ជង្គង់ស្រាំកាត់ពីវ៉ាន់វឿនជង្គង់ឆ្វេងពីប៉ាន់កាក់យ៉ាស៊ីនដេញតាមអរុញចេញតែម្ដងពីវ៉ាន់វឿនយ៉ាស៊ីនក្រោកឡើងមកគាត់ថា no problem មកគ្មានបញ្ហាបន្តការប្រកួតដាក់ចូលញាក់ចង្វាក់ចេញចូលកាប់គល់ជើងក្រោមពីយ៉ាស៊ីនហើយឆ្វេងរំងបញ្ច័ន្ទពីកាន់ប៉ាន់កាក់យ៉ាស៊ីនជាបន្តទៀតទល់ដៃស្រាំបន្តិចសិនពីប៉ាន់កាក់យ៉ាស៊ីនរុញផ្ទប់នឹងសង្វៀនចាក់ជង្គង់ស្រាំពីយ៉ាស៊ីនជាបន្តទៀតបាទយ៉ាងណាញ៉ាកដាក៏ចាប់ញែកបាទបន្តការប្រកួតបុកជាបន្តឆ្វេងស្រាលស្រាលពីយ៉ាស៊ីនដើរចូលបាទឆ្វេងបានជាបន្តទៀតពីយ៉ាស៊ីនបាទចាប់គ្រាបាទជង្គង់ឆ្វេងពីវ៉ាន់វឿនជង្គង់ស្រាំពីប៉ាន់កាយ៉ាស៊ីនបាទតំអកបាតិសិនបាទអស់ចង្វាក់អស់សរិទ្ធនៅក្នុងការប្រយុទ្ធញ៉ាកដាក៏ចាប់ញែកសាជាថ្មីពេលវេលាទឹកទី2នៅសល់មិនច្រើនទេប្រមាណ29វិនាទីចុងក្រោយបាទញាក់បន្តិចបាទដកដង្ហើមមួយមួយបាទដើម្បីបាទចេញស្នៀតច្បាស់ឆ្វេងស្រាំពីយ៉ាស៊ីនចូលចាប់គ្រាជុំទៅទៀតរុះកែងថែមឆ្វេងពីយ៉ាស៊ីនដេញតាមវាចាក់ជង្គង់ស្រាំខ្លីទៅវិញនៅគ្នាពីវ៉ាន់វឿនមកដល់ដល់ចូលពីយ៉ាស៊ីនណាគប់កែងស្រាំពីវ៉ាន់វឿនវិញឆ្វេងមកវិញនៅគ្នាពីប៉ាញ់កាយ៉ាស៊ីនអូយបាទវាយសន្ធាប់បាទច្បាស់ច្បាស់អាចនិយាយភាសាសាមញ្ញថាកាចយ៉ាងនេះបាទអ្នកទាំងពីរនេះបាទបន្តការប្រកួតបាទជួបគ្នាលើកដំបូងមកតែមិនមិនធ្វើ ចាប់ទឹកទីពីរ បន្តកប់ដល់អូយបាទជាប់ទឹកទី2អរគុណលោកគ្រូនប់វ៉ាន់ថេតបាទធ្វើការលឿនណាស់បាទអគងជួសមក ទៀតបាទជុំជើងសិនយ៉ាស៊ីនលុតធាក់បាទជុំរាក់លុកចូលបាទម្ដាយស្ដាំរបស់វ៉ាន់វឿនសងទៅវិញញាក់បានទៅសិនយ៉ាស៊ីនញាក់យ៉ាស៊ីនញាក់ទាត់លើមួយយ៉ាស៊ីនក៏បានជារៀបច្បងដែរគឺតែមួយមួយដឹងតែវ៉ាន់វឿនគាត់ហើយវ៉ាន់វឿនតាមគៀងបាទវ៉ាន់វឿនចំដើមគៀងឲ្យមួយមួយសិនយ៉ាស៊ីនលូតតាមច្បាប់លេងវ៉ាន់វឿនក៏ព្យាយាមត្រង់ត្រាប់ស្ដាប់ដែរលុកចូលម្ដាយស្ដាំរបស់វ៉ាន់វឿនចាប់គ្រាជាបន្តទៀតចាក់ជង្គង់ចូលគោលទៅជង្គង់វ៉ាន់វឿនសងមកវិញចាប់គ្រាមកចាក់ជង្គង់ហួសកែងកាត់ទៅជង្គង់របស់វ៉ាន់វឿនជង្គង់យ៉ាស៊ីនជង្គង់របស់យ៉ាស៊ីនជង្គង់យ៉ាស៊ីនឲ្យចាប់អោបញ្ញាកដាលក៏ញ៉ៃសិនអញ្ញាកដាលញ៉ៃសិនអញ្ញាកដាលញ៉ៃសិនញ៉ៃសិនខ្ញុំគិតទៀតឲ្យបន្តការប្រកួតអូចូលមកកដាលដើម្បីបន្តការប្រកួតលូកចូលឲ្យឆ្វេងលូកចូលឲ្យឆ្វេងយ៉ាស៊ីនញល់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 វ៉ាន់វឿនទាត់កាត់គៀងក្អមវ៉ាន់វឿនទប់កាត់គៀងក្អមចាក់ជង្គង់មួយរបស់វ៉ាន់វឿនកែរបស់យ៉ាស៊ីនចាប់គ្រាជាបន្តទៀតបាត់ចូលពោះទឹកមួយរបស់យ៉ាស៊ីនលូកចូលឆ្វេងឆ្វេងតែស្ដាប់ស្ដាប់តែឆ្វេងបាត់កែមួយរបស់យ៉ាស៊ីននៅបាត់ចូលពោះទឹកមួយរបស់យ៉ាស៊ីនលូកចូលមកស្ដាប់របស់យ៉ាស៊ីនវ៉ាន់វឿនគប់កែស្ដាប់មកវិញកែឆ្វេងរបស់យ៉ាស៊ីនចាប់គ្រាគ្រាគ្រាវាយចូលពោះទឹកមួយរបស់យ៉ាស៊ីនលូកចូលបាត់ដៃស្ដាប់ឈឿវ៉ាន់វឿនសងមកវិញញល់ឆ្វេងញល់ឆ្វេងបាត់ចូលស្ដាប់ស្ដាប់តែឆ្វេងដំរីថ្វាយកាច់ស្ដាប់បាត់ដំរីថ្វាយកាច់ស្ដាប់ហើយវ៉ាន់វឿនសម្រួលស្ថានភាពល្អប្រសើរបន្តិចលូកចូលឆ្វេងឆ្វេងតែស្ដាប់ស្ដាប់មួយទៀតស្ដាប់ហើយញាក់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 វាយចូលពោះទឹកមួយពីយ៉ាស៊ីនកែងបដោគ្នាលូកចូលឆ្វេងឆ្វេងតែស្ដាប់ស្ដាប់ហើយចាប់គ្រាជាប់ចាប់គ្រាជាប់ពីយ៉ាស៊ីនអញ្ញាកដាលញ៉ៃសិនអញ្ញាកដាលញ៉ៃសិន អញ្ញាកដាលញែកសិនរកកន្លែងសមត្ថភាពបានតិចរកកន្លែងសមត្ថភាពបានតិចយ៉ាស៊ីនដេញចូលជាបន្តយ៉ាស៊ីនដេញតាមយកញល់ញល់ហើយវាយចូលពួនទឹកមួយវ៉ាន់វឿនដេញតាមវិញវ៉ាន់វឿនសងវិញយ៉ាស៊ីនដេញតាមយ៉ាស៊ីនជ្រុងដៃជ្រុងដៃវ៉ាន់វឿនថយថយបានតិចយ៉ាស៊ីនដេញយ៉ាស៊ីនដេញវាយចូលតម្លៃវាយការស្ដាំយ៉ាវ៉ាន់វឿនចាក់ជង្គង់មួយចាក់ជង្គង់ហើយញាក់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 លូកចូលម្ដាយឆ្វេងវ៉ាន់វឿនលំផុតចាប់គ្រឿងជាប់ផ្ទះជង្គង់មួយត្រូវអាញាកដាលត្រូវអាញាកដាលត្រូវអាញាកដាលអាញាកដាលទាញលោកឧត្តមបន្ថែទាញមកកដាលទាញមកកដាលវិញសល់មួយនាទីជាងទៀតតែប៉ុណ្ណោះសល់មួយនាទីជាងទៀតតែប៉ុណ្ណោះបាទយល់យល់ហើយវ៉ាន់វឿនលូកកែងចាក់ជង្គង់វ៉ាន់វឿនយ៉ាស៊ីនចាក់ជង្គង់ពីក្រោយវ៉ាន់វឿនដោះប្រឡោះទៅណាមិនទាន់ដែរវ៉ាន់វឿនបាទវ៉ាន់វឿនព្យាយាមកាច់ដើម្បីសម្រួលស្ថានភាពល្អប្រសើរនេះសិនយ៉ាស៊ីនដេញតាមជាបន្តដេញតាមជាបន្តកំពុងយល់អាឆ្វេងយល់អាឆ្វេងមួយពីយ៉ាស៊ីនញាក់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 ឆ្វេងញាក់ឆ្វេងបាត់ស្ដាំវ៉ាន់វឿនលំផុតទីកោចាក់ជង្គង់យ៉ាស៊ីនវាយចូលពោះទឹកយ៉ាស៊ីនវាយចូលពោះទឹកវ៉ាន់វឿនបាត់កែងពីលើបាទលូកចូលម្ដាយស្ដាំវត្តស្នែងក្បីទីកោចាក់ជង្គង់ពីវ៉ាន់វឿនញ៉ាកដាលក៏ញ៉ៃសិនអាញាកដាលក៏ញ៉ៃសិន យកជាបន្តទៀតកំពុងទៅរាប់ឡាញ៉ាកដាលញែកវ៉ាន់វឿនព្យាយាមដកដង្ហើមធំមួយមួយដើម្បីសម្រួលស្ថានភាពល្អប្រសើរសិនធាក់ចេញមួយចាក់ជង្គង់ពីវ៉ាន់វឿនបាទយ៉ាស៊ីមព្យាយាមប្រលេះខ្លួនទៅឲ្យចេញវ៉ាន់វឿនអស់ចំហបានតិចយ៉ាស៊ីមដេញបុកដើរចូលជាបន្តដើម្បីបំផ្លាញកម្លាំងរបស់រៀមជួងប៉ុន្តែជាមួយរៀមជួងព្យាយាមរកវិធីសាស្ត្រដើម្បីទប់ទល់សិស្សប្អូនម្នាក់នេះដែរវត្តស្នែងក្បាលស្ដាំបាទកែងបកមួយប៉ុន្តែក៏វ៉ាន់វឿនអោបពីក្រោយជាប់អត់ឲ្យទៅណាទេអត់ឲ្យទៅណាទេ ដើរចូលជាបន្តទៀតដើរចូលជាបន្តទៀតដើរចូលជាបន្តទៀតវាយចូលពោះទឹកមួយពីយ៉ាស៊ីនបដូរកែងកន្លែងនេះវ៉ាន់វឿនចាប់ផ្ទះជួងគង់មួយបាទពីវ៉ាន់វឿនចាប់ទឹកនេះរបស់ហើយមើលទៅយ៉ាស៊ីនញាក់មួយសិនចាប់ទឹកទី3 ទី4បាទតតស្ដាំរបស់វ៉ាន់វឿនតតឆ្វេងពីយ៉ាស៊ីនតតស្ដាំវ៉ាន់វឿនតតឆ្វេងយ៉ាស៊ីនផ្ដៃស្ដាំរបស់យ៉ាស៊ីនចាប់គ្រាជង្គង់របស់យ៉ាស៊ីនបាទលោកនប់វ៉ាន់ទេពបំបីដើរចូលញាក់មួយពីរផ្ដៃឆ្វេងរបស់វ៉ាន់វឿន ញាក់មួយពីរមិនឲ្យស្ដាំវ៉ាន់វឿនកែងរបស់យ៉ាស៊ីនដើរចូលញាក់មួយពីរមិនឲ្យឆ្វេងរបស់យ៉ាស៊ីនលោកកណ្ដាប់ដៃឆ្វេងពីយ៉ាស៊ីនបាត់ស្ដាំពីយ៉ាស៊ីនចាប់គ្រាកែងរបស់វ៉ាន់វឿនចាប់គ្រាកាច់លោកនៅវ៉ាន់ថេតបំបីចេញជាថ្មីបាទគូនេះតានតឹងមែនទេណាបាទទៅបន្តទៀតលោកកណ្ដាប់ដៃឆ្វេងរបស់យ៉ាស៊ីនបាត់ស្ដាំពីយ៉ាស៊ីនជង្គង់របស់វ៉ាន់វឿនជង្គង់របស់យ៉ាស៊ីនបាទអញ្ញាកណ្ដាលបំបីចេញជាថ្មីកែងរបស់វ៉ាន់វឿនបាទចូលចាប់គ្រាបាទលោកអញ្ញាកណ្ដាលបំបីចេញជាថ្មីម្ដងទៀតបាទទស្សនាជាបន្តលោកញាក់ឆ្វេងមិនអាចឆ្វេងជង្គង់របស់វ៉ាន់វឿនទាត់ក្រោមពីយ៉ាស៊ីនមិនឲ្យស្ដាំរបស់យ៉ាស៊ីន ផ្ដៃស្ដាំឆ្វេងរបស់យ៉ាស៊ីនកែងរបស់វ៉ាន់វឿនទាត់ស្ដាំវ៉ាន់វឿនផ្ដៃឆ្វេងរបស់វ៉ាន់វឿនចាប់គ្រាបាទគ្រាលោកនប់វ៉ាន់ថេនបំបាច់ចេញជាថ្មីបាទទស្សនាជាបន្តដើរចូលទាត់ឆ្វេងរបស់យ៉ាស៊ីនផ្ដៃឆ្វេងវ៉ាន់វឿនកែងយ៉ាស៊ីនជង្គង់របស់យ៉ាស៊ីនបាទលោកអញ្ញាកដាលបំបី បាទមួយនាទីទៀតនៅក្នុងទឹកទី4ចាប់គ្រាជង្គង់វ៉ាន់វឿនជង្គង់យ៉ាស៊ីនបាទសូមសម្លេងហោមួយទៀតបងប្អូនបាទល្អប៉ាសាតហើយបាទគូនេះបាទចូលធាក់ឆ្វេងពីយ៉ាស៊ីនជង្គង់យ៉ាស៊ីនទាត់ស្ដាំវ៉ាន់វឿនកែងរបស់យ៉ាស៊ីន អាយយបាទចូលពេញពេញបាទទស្សនាបន្តទៀតជង្គង់ហោះរបស់យ៉ាស៊ីនមួយមួយដៃស្ដាំរបស់វ៉ាន់វឿនសងទៅវិញជង្គង់យ៉ាស៊ីនយ៉ាស៊ីនជាជាមិនឲ្យវ៉ាន់វឿនចាប់ទេមួយដៃស្ដាំរបស់យ៉ាស៊ីនជង្គង់វ៉ាន់វឿនជង្គង់វ៉ាន់ ចប់ វឿនទឹកទី4 បាទចប់ទឹកទី4 ចូលដល់ទឹកទី5ជាទឹកផ្ដាច់ព្រាត់ជាបន្តទៀតរបស់បង្គោលក្រហមវ៉ាន់វឿនបង្គោលខៀវបាទគឺប៉ែនកយ៉ាស៊ីន។ បាទជាការប្រកួតវិលជុំសន្សំបន្ទុកបាទសម្រាប់ប្រកួតទី1បាទប្រកួតដំបូងរបស់អ្នកទាំងពីរដូចគ្នាហើយក៏ជាការជួបគ្នាលើកដំបូងរបស់អ្នកទាំងពីរដូចគ្នាតតកាប់គល់ចង្ក្រាមពីបានវឿនបាទទះបាទជង្គង់ពីប៉ែនកាច់យ៉ាស៊ីនកាច់ឲ្យទួលតែម្ដងពីយ៉ាស៊ីនបាទក្រោកឡើងបន្តការប្រកួតជាបន្តទៀតជុតញើសបន្តិចសិនបាទដើរចូលតិចតិចបាទដូរឡើងតិចសិនពីយ៉ាស៊ីនដូរឲ្យឡើងជាបន្តទៀតបាទញាក់ញាក់ញាក់តតចាក់ជង្គង់ឆ្វេងពីបានវឿនបាទមួយមួយច្បាស់ច្បាស់ដើរចូលទៅវិញដូចគ្នាគៀង គៀងហើយណាប្រុងបោះជង្គង់ហោះប៉ុន្តែអត់ទេបាទវ៉ាន់វឿនចាប់ក្បាច់បានបាទម៉ាស៊ីននេះបាទគាត់ប្រុងហោះបាទជង្គង់ហើយដាក់កែងទៀតបាទបាទបន្តដល់ចូលញាក់ញាក់តាមចង្វាក់ភ្លេងតិចតិចធាក់ទល់ទៅសិនពីប៉ាន់កាច់យ៉ាស៊ីនកាប់គល់ជាក្រំពីយ៉ាស៊ីនណែវិញដល់ត្រង់សាមកាប់គល់ជាក្រំមកវិញដូចគ្នាពីស្នេហ៍ពីចង្វាក់ពីបាទវ៉ាន់វឿនប្រុងដល់ចូលបាត់កែងលោកឆ្វេងមកហើយទៅសិនបាទពីបាទយ៉ាស៊ីនបាទឆ្វេងមកហើយពីវ៉ាន់វឿនបាត់កែងស្រាំពីយ៉ាស៊ីនចូលចាប់គ្រាជាបន្តទៀតចាប់គ្រាឲ្យក៏ធាក់ជង្គង់កាច់កាច់អូយបាទកាច់ឲ្យអស់ជំហរអស់ចង្វាក់នៅក្នុងការប្រកួតទាំងពីរនាក់លើគ្រូនុបវ៉ាន់ថេតប្រាប់ថាប្រកួតបុកជាបន្តញាក់បាទចង្វាក់ចេញចូលតិចតិចបាទពីយ៉ាស៊ីនដកដង្ហើមធំមួយមួយដើរចូលទល់ជាបន្តទៀតចាប់គ្រាគ្រាបាទឡាំទាញមកហើយឡាំទាញមកហើយប៉ុន្តែកម្លាំងមិនដល់ទៅពេញដូចគ្នាបាទអត់ឲ្យនរណាកាច់បាទចេញកែងចេញជង្គង់បាទស្រួលទេបាទដើរចូលតិចតិចតិចពីយ៉ាស៊ីនបានវឿនក៏មិនថយដែរបាទចាំត្រងចាំចាំកាត់ចង្វាក់ដូចគ្នាទាត់តេះបាទជើងក្រោមមកពាន់សម្រាប់ដៃទៅសិនឆ្វេងមកដៃពីយ៉ាស៊ីនចូលចាប់គ្រាជង្គង់ឆ្វេងពីយ៉ាស៊ីនបាទទាញមកកណ្ដាលសង្វៀនធ្វើការប្រកួតជាបន្តបាទលោនតិចតិចបាទទល់ដៃអ្នកស្រាំចុងដង្ហើមជាបន្តទៀតពីយ៉ាស៊ីនវិញឆ្វេងកាត់មកវិញនៅគ្នាពីវ៉ាន់វិញធាក់ឆ្វេងជាបន្តទៀតពីយ៉ាស៊ីនបាទចំណែកការធាក់នេះបាទគឺល្អណាស់បាទយ៉ាស៊ីនបាទគឺធាក់ឲ្យគូប្រកួតបាទគឺបាទស្ទើរតែបាត់បង់ជំហរបាទអើអូយយ៉ាងណាចេះបាទ 1 2 3 4 5 6 7 8 9 10 បាទអត់ទេបាទយ៉ាងណារប់ដល់10បាទមិនអាចបន្តការប្រកួតបានទេបាទសម្រាប់បង្គោលក្រហមវ៉ាន់វឿនបាទ បងសុំ slow មួយសិនបង អាឡូបាទសូមគោរពថ្នាក់ដឹកនាំក៏ដូចជាអ្នកគ្រប់គ្រងគុណខ្មែរទាំងអស់បាទសូមសូមលោកគ្រូរក្សានៅអរិយាប័ត្របាទសូមសូមរក្សាអរិយាប័ត្រយើងឃើញទាំងអស់គ្នាយ៉ាងច្បាស់ថាតើបានវាយពីក្រោយមែនអត់បាទបើសិនជាវាយពីក្រោយដូច្នេះបទបញ្ជារបស់យើង គឺកំហុសរំលោភនៅបទបញ្ជាបច្ចេកទេសដូច្នេះគណៈកម្មការបច្ចេកទេសសម្រេចឲ្យចាញ់បាទសូមគោរពអរគុណ